ពាក់ព័ន្ធទៅនឹងកាព្យាករអាកាសធាតុរបស់ក្រសួងធនធានទឹកនិងឧតុនិយមដោយចាប់ពីថ្ងៃទី28ខែមិថុនាដល់ថ្ងៃទី4ខែកក្កដាឆ្នាំ2023ប្រទេសកម្ពុជាអាចមានភ្លៀងធ្លាក់ពីតិចទៅបង្គួរលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅព្រឹកថ្ងៃទី27ខែមិថុនាឆ្នាំ2023នេះក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី28ខែមិថុនាដល់ថ្ងៃទី4ខែកក្កដាឆ្នាំ2023ដោយព្រះរាជាណាចក្រកម្ពុជាអាចមានភ្លៀងធ្លាក់ពីតិចទៅបង្គួរលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ហើយក្រសួងបានអំពាវនាវឲ្យសាធារណជនបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាយថាហេតុនៅលើសេចក្តីជូនដំណឹងនេះក្រសួងធនធានទឹកនិងឧតុនិយមបានបញ្ជាក់ថាព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបដែលលាតសន្ធឹងលើអាងទន្លេមេគង្គផ្នែកប្រទេសថៃនិងឡាវគូផ្សំទៅនឹងខ្យល់មូសុងនិរដីក្នុងកម្រិតមធ្យមលក្ខណៈបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅមធ្យមនិងច្រើនដោយផ្នែកខ្លះលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ចំណែកឯតំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី34ទៅ36អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់រីឯតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី25ទៅ27អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់